ស្រមោចតូចពិតតែបើប្រឹងដើរគង់ធ្វើដំណើរអស់រយយោជបានហងអាចហោះហើរតែបើពុំថ្កានសូមបីជំហានមួយក៏ពុំដល់សេចក្តីព្យាយាមបើពុំបានភ្លាមគង់តែសម្រេចដូចជាកណ្ដៀព្យាយាមមិនដាច់យូរទៅសម្រេចដំបូកមួយបានបើទុកជាឃើញវាសនាស្មោះមិនត្រូវបងបោះសេចក្តីប្រឹងត្រូវតែព្យាយាមពេញទំហឹងព្រោះប្រឹងនឹងប្រេងជាគូគ្នាក្របល្ងបើគេមិនគិតកាញ់យកទៅចម្រាញ់ឬស្ងោវាទុកជាក្របសុតតាមធម្មតាតើធ្វើម្ដេចណានឹងបានប្រេងកិច្ចការសម្រេចដោយព្យាយាមពុំមែនបានភ្លាមតាមចិត្តគិតបើដេកផ្សងប្រេងតាមបនពិតដល់ខ្សែជីវិតក៏ឥតសុខសត្វមរឹកមានមែនពីពេញព្រៃតែសត្វរាជសីដេកស្រមុកតើសត្វមរឹកណាបោលសម្រុកបញ្ចុកក្នុងមាត់ឲ្យខ្លួនស៊ីកិច្ចការគ្មានការប្រឹងជួយផ្ដាល់មិនអាចឲ្យផលសម្រេចបានរត់តេះកង់មកខាងនឹងគិតអានរុញច្រានឲ្យលឿនពុំកើតពិតរីឯវាសនានឹងព្យាយាមតាមពាក្យទំនៀមលោកប្រឌិតថាត្រូវតែមានទាំងពីរពិតទើបអាចប្រសិទ្ធឲ្យផលបាន